ទី1គូមិត្តភាពអន្តរជាតិទីគូកន្លងមកអន្តរជាតិស្មើមួយបោះបង់ការប្រកួតមួយអាចមើលគូទី3នេះហើយចាប់ ISI ផាមទៅវេលាមកពី45នាទីបន្តសៃវៀនមួយទៀតបាទនៅជាជីក៏ដែរគាត់ឆ្វេងមួយរទេមួយទៀតបាទរងតាផាដឹងទេថាបច្ចុប្បន្នគឺជាកីឡាករមួយដែលពិបាកវាយមែនតើគាត់ចេញច្រើនកលុកកលាក់អត់កាត់ចានក៏ចេញតែងបកក៏ចេញបាទតែនៅស្ទើរជាងលេះតើក៏ដេកក៏ទាត់ដួលក៏ទាត់លេះតើឥឡូវមកវិញដែរតែគាត់បញ្ហាសុខភាពនៅលំមួយហើយ ISI ផាមចាំទៅមើលទេជួយចិត្តមានតែកម្មបន្ថែមដើម្បីឧបត្ថម្ភបាទមិត្តភាពយ៉ាងបាន 100000 អន្តរជាតិបើថាមិត្តភាពក្រុមបាន 50000 អញ្ចឹងស្រួលដែរបាទបានតម្លៃខ្លួនហើយបានថវិកាពី ISI ផាមទៀតតែដួលវិញតែមិនដួលទេរងតាផាទុកចំហបានរងតាផាមករៀននេះក៏រវល់ដែរបាទហាត់បដើហៅធ្វើផ្ទះបដើដែរចាំជើងបានចូលមុខកែងមួយបាទហើយរងតាផានិយាយពីមុខនឹងមាត់វិញធ្លាប់សោះតែសារកែងឯងបាទមាត់តែជាបានកន្លះឆ្នាំហ្នឹងទេមាត់គាត់បែកប្រហែលធ្នេទៅចង់8ធ្នេនោះតែមិនបាញ់នៅយើងទេបាញ់នៅសំថៃហុកជង្គង់សងរៀងខ្លួនបាទរងតាផាគាត់ឆ្លាញ់គោលផ្លូវអញ្ចឹងគាត់បុករត់តែកន្លែងចុកទេចំតែសរសៃមួយគោលផ្លូវគឺគេអាំងតែម្ដងនួយឆ្វេងម្ដាយរទេសោយមួយចន្លោះទេរងតាផាគាត់ថយបាទមុខរៀងស្ងួនតិចសម្រាប់រងតាផាអត់មួយទៀតចូលគោលផ្លូវរងតាផាចូលដៃឆ្វេងបាទតាផាគឺឯឡងដៃឆ្វេងដែរគាត់ឆ្វេងខាងក្រោយដោយពុទ្ធឆាយរធីងើឆ្វេងមួយបាញ់ញល់មួយទៀតគួរសិនឆ្វេងដាំត្រូវតែឃុំទេតាមមួយទៀតនៅការទី1 ISI ផាមបាទញោគួរដាំឆ្វេងមួយទៀតរងតាផាទៅចេញវិជាគុណទេគាត់ឆ្វេងនេះរងតាផាអ្វីដែលខ្លួនតាមមុតទាត់ឆ្វេងនឹងឯងកែងគាត់ឆ្វេងមួយទៀតអូយវាយកែងគាត់ចាប់បានចាក់ខាងក្រៅមួយទៀតរងតាផារទីប្រងតាបុកកែងទេបាទចលោកែងបុកមួយទៀតបាទតារងជាប់ដឹងតែមានបាយទៀតហើយជង្គង់សងឲ្យរងតាផាវ៉ាវកម្លាំងកាច់រងតាផានៅខ្លាំងដល់ដែរអត់ទៅចេញច្រើនដូចមុនវិញតាមមួយទៀតចេញតែពុតខែទីសោះហើយតោះខាងក្រោមដល់ដែរបាទជាយឹមចលោរទីថយមួយសាទៀតជាយឹមចាក់ទុកគាត់ខាងក្រោមដល់រងតាផាបាទវាយពួងមួយទៀតរងតាផាបាទលើនេះទឹកពីរទីក៏រៀងប្រយ័ត្នច្រើនជាងមុនឯងខុសអាចទៅដែរបាទនេះខាញ់នេះរងតាផាឲ្យតែកាច់ពុតថាទីបានកោងពីនឹងឡើងជង្គង់មកភាសាហើយស្ទើរកម្លាំងជាងចាញ់ទេកាច់ឲ្យស្ទើរជាងបាទចាក់ខាងក្រោមបាទមួយលើមួយបោះខាងក្រោមវែងមួយទៀតតែអត់ត្រូវទេបាទញយ
ហើយតតឆ្វេងមួយទៀតដល់រងណាផាវាយឆ្វេងស្ដាំអូយបាទពិធីសងវិញបាទមានរឿងត្រូវមាត់បន្តិចហើយកពុលមុខឲ្យកែនៅណាផាកែពិធីសងវិញលើកលោកបារតិជាមតូចជង្គង់កាច់ទឹកកន្លែងនេះបាទលោកអញ្ញាកដាគាត់អ្នកទាំងពីរក៏មិនចង់ស្ដាប់បន្តការប្រកួតទៀតគឺដងទឹកមុខគ្នាបន្តិចហើយដល់ឆ្វេងទៅទេណាផាចាប់ជើងបានក៏វាយកែងវិញបានមុខជង្គង់មួយមុននឹងលោកអញ្ញាកដាគាត់ញែកបាទរងណាផាគាត់ធ្លាប់និយាយដែរមកកីឡាករខ្មែរគីឡូគាត់ប៉ុនគាត់គាត់រៀនញញើទី3ហើយបានមួយប្រាដៃមួយប្រាដល់ផ្ទះជើងតាមមកទៀតបាទឲ្យពួកនឹងតែសៃវៀនមិនថែមអីមានការថែមអីឲ្យលោកអញ្ញាកដាមានហើយអត់មានទេឆក់ឆ្វេងម្នាក់ម្ដាយទៀតគាត់ខាងក្រោមរងណាផាទៅទីចូលគាត់ឆ្វេងចាប់ជើងបានធាក់ហើយឯងឆ្វេងរបស់ប្រទេសកែងកងគាត់កមួយទៀតពុកថាទីធាក់មួយទៀតដើម្បីរំដោះជើងចេញពីការចាប់រងណាផាកែងមួយទៀតបាត់នេះបាត់ហើយជាប់ទៀតហើយបាទឲ្យតែចាប់គ្រឿងគឺរធីកាញ់ក្រាមវិញបុកជង្គង់គឺយើងកាច់បាទកោះជង្គង់មួយទៀតលែងខ្លួនឯងវាយកែងមួយទៀតតែខោនផុតម្ដាយរធីជង្គង់រធីជង្គង់សរារងណាផាជង្គង់ពុទ្ធរធីបាទណាផាអុកគឺមានលក្ខណៈអុកពីបែងណាបន្តការប្រកួតទៀតតាមមួយទៀតនឹងឆ្លងដៃរធីគាត់ឆ្វេងរងណាកែងបត់មួយអោនថត់នេះមកអូចេញការសៃវៀនតែម្ដងបាទលោកអញ្ញាកដាជួយថត់នេះបាទខ្លាំងតែយ៉ាងដែរបាទគាត់ខាងក្រៅមួយរធីយកឆ្វេងមួយទៀតណាផាគួសងវិញធាក់មួយទៀតថយចូលបុកជង្គង់មួយអត់ជាប់ពុទ្ធថាទីបុកជង្គង់សងវិញបាទដៃនឹងតោងសៃវៀនបាទលោកអញ្ញាកដាស្រួលមកកណាសៃវៀនកែងតូចជាមួយចំណាំដៃខុសទាំងពីរជង្គង់រធីជង្គង់រងតាផាអូយបាទទីប៉ាតឡោបាត់ហើយអត់អីទេបាទដល់ការប្រកួតទៀតតោយតាមមួយកែងមួយទឹកខុសមួយទៀតបាទកាប់ចានចូលទៅទីថយរំដាប់ទៀតទេជង្គង់ហចាញ់ពុទ្ធថៃពុទ្ធថៃចាញ់តែរងណាផាតែម្ដងអូវាយកែងចូលកាច់បោមួយទៀតកែងមួយទៀតអូយថយហាក់ហើយបាទហាក់ហើយអូដាពុទ្ធថៃទីគាត់មុខយកមកចុងទឹកហើយមុខអស់បាច់អស់កម្លាំងចាប់ទឹកល្មមហើយចូលទៅនេះតតទៅទៀតបាទអូបោះជង្គង់បាទល្អមែនតើជង្គង់បុករបស់រងណាផាទៅទីរួចអាប់ឡើងជង្គង់យកវិញបាទពុទ្ធថាទីជាយាមដឹងទៅរងណាផាច្រើនទៅគឺឲ្យតែចូលរងណាផាគាត់កាច់យកអញ្ចឹងទៅទីទៅជារុញអញ្ចឹងគាត់រំដោះខ្លួនចេញវិញគាត់ខាងក្រោមគាត់វិញវែងដងវិញឯងបាទចេញមិនគាត់ទេគាត់កែងមួយទៀតបកលើហើយបាទលោកអញ្ញាកដាមកយូរនឹងបកកែងទៅឥឡូវអ្នកមួយបាទរទះជើងកណ្ដាលមុខភ័ក្រមួយទៀតណា
ផាចូលចាក់ខាងក្រោមបត់ខាងក្រោមចាប់បត់កែងអោនផុតដាច់ទៅទៀតដៃវាចេញណែបាទអត់ចេញដៃវាលោកអាញាកណ្ដាលគាត់ស្រួលបន្តការប្រកួតទៀតចូលនឹងចាក់ជើងរាមុខទៀតតែគេលើនេះអត់ត្រូវទេកែងលើនេះត្រូវតែកាត់ត្រូវអត់ចំផ្លាយត្រូវខ្មងដៃបន្តការប្រកួតទៀតចូលទៀតជង្គង់សងវិញនឹងថាបាទឡើងជង្គង់ហើយក៏គៀបជាប់យកតែម្ដងចូលជង្គង់បាទឥឡូវណាផាក៏ដើរចូលអោតព្រោះថាមើលទៅផាជាស្ទើរកម្លាំងហើយបាទអញ្ចឹងឈប់វាយយកចំហចម្ងាយដូចនាទីហើយហើយនឹងចាញ់ស្ទុះដេញតែក៏នៅល្អកាច់ជង្គង់ហោទល់គ្នាទីចូលរត់ចាញ់តែចូលទាត់ឡើយនេះនឹងថាចូលកាយបត់មួយភឹងកុំចេះតែចូលទេប្រាបាទទីចូលទៀតណាផាទាត់កាត់ជើងបាទជង្គង់ឲ្យរញដួលចេញក្រៅសេវិញទៀតលោកកញ្ញាកណ្ដាលគាត់ទូក៏អស់ច្រើនដែរអ្នកទាំងពីរគាត់ឆ្វេងទៅទីវិញណែអត់ចាំអោតបាទគាត់មួយអមតែម្ដងបាទគាត់ទីជើងទួនបាត់កែសងអោនផុតលេងតាមយកទុំហាមួយមុខខែនាទីកែសងឲ្យរងតាផាហើយនាទីត្រូវកាន់តែខឹងបាទ15មកវាយកែមួយទៀតបែកទឹកចាយជង្គង់រងតាផាជង្គង់រត់ទីអូយបងប្អូនអង្គុយអត់ជាប់ទេបាទគាត់ក្រោមឈរនឹងគាំទ្រសន្ទុះនៃការបុករបស់ពុទ្ធខារនីហើយវិចូលស្នាមមួយរំដាប់តកាត់អត់មួយទៀតមួយជើងទៀតបាទចូលត្រូវដែរនេះតែតាមគាត់ខាងក្រោមចាប់ជើងបាទគាត់ខាងក្រោយគាត់មួយទៀតចាប់ជើងមកមួយទៀតធាក់ដំណោះរបស់ចូលចាក់ជើងបាត់កែមួយភឹងជង្គង់មួយទៀតអាយ៉ាខាងវាយពីក្រោយដល់ការប្រកួតសាជាថ្មីគូនេះទោះជាសងសឹកគ្នាប្រហែលដងនៅតែជួយចិត្តដែរឯកសរទីបែតោះជង្គង់បាទព្រោះថាបង្កាច់គឺចាញ់កម្លាំងរងតាផាបច្ចេកទេសរងតាផាឬលើតងខាច់នឹងតែម្ដងតែផ្សេងអត់ទេបាទអត់ចាញ់ទេដោយមួយខុសគាត់មួយចូលវាយកែងខុសទៀតសងឆ្វេងដៃខុសទៀតបាច់ខុសទៅខុសមកអូនបុករទេគាត់ឆ្វេងនឹងតាផារទេចង់ផ្លាក់ដៃដែរបាទគាត់ដែរផ្លាក់ដៃច្រើនគាត់បានដេញតាមរទេថយវិញគាត់មកជើងរទេតាមមកថាគាត់វិញចាក់ពេញមកជង្គង់រកផាក់គៀបយកតែម្ដងបាទបន្តការប្រកួតការជាថ្មីមកជើងស្ដាំដដែលថាត្រូវលើនេះធាក់សងវិញគាត់ទៅវិញចាប់ជើងបានវាយកែយកអត់ត្រូវទេរឹងថយបាទលោកអញ្ញាកណ្ដាលគាត់អៀងប្រយ័ត្នដែរបាទទូកញ្ចក់ចូលហើយជង្គង់ហាលើនេះគៀបជាប់រងតាផារើក៏មិនរួចដែរអស់ដែរអត់វិញចាក់ជើងបានកែមួយទៀតជង្គង់សងរងតាផាវិញបាទគៀបជាប់ទីចូលរងតាផាទាត់ចូលកែងនេះសម្បត្តិទីគាត់ចិត្តយកកែងអាមេអញ្ចឹងទៅរងតាផាច្រើនតែគាត់បង្គោលហៀវរ